បាទអូខេសូមគោរពជំរាបសួរដល់ប្រិយមិត្តពុកម៉ែបងប្អូនបាទមកកាន់ស្វាគមន៍មកកាន់ channel បាទ online YouTube Money បាទអូខេថ្ងៃនេះផងដែរគឺខ្ញុំនឹងធ្វើការបញ្ចូលកាតឲ្យអ្នកគ្នាបាទចំនួន$100ក្នុងមួយថ្ងៃគឺយើងអាចធ្វើការប្រតិបត្តិការបញ្ចូលទៅក្នុងលេខគឺចំនួន$100ផងដែរបាទសម្រាប់ប្រិយមិត្តពុកម៉ែបងប្អូនតែងតែគាំទ្រវីដេអូរបស់ខ្ញុំបាទអ្នកគ្នាបាទកុំភ្លេចចូលទៅកាន់ channel YouTube ដើម្បីបង្កើតធនាគារ free ដើម្បីទទួលបាន$5 free ជាមួយនឹងវីដេអូថ្មីខប់ស្រី YKX Gaming មក search បាទ KX Gaming គឺជា channel ធំរបស់ខ្ញុំអ្នកគ្នាអាចទស្សនាវីដេអូរបស់ខ្ញុំបាទអូខេអ្នកនរគ្នាទៅក្រោម link វីដេអូក៏បានដែរអ្នកគ្នាណា comment គឺខ្ញុំដាក់ខាងក្រោមស្ដីសូមគោរពសម្រាប់អ្នកគ្នាចង់បង្កើតអ្នកគ្នានេះចុចខាងក្រោម comment ហ្នឹងមកគឺមានវីដេអូជាច្រើនទៀតបាទនេះរបៀបបង្កើត account របស់យើងហ្នឹងគឺនៅខាងក្រោម link វីដេអូនេះរបៀបបញ្ចូលកាតនេះអញ្ចឹងគឺយើងរបៀបចុចឈ្មោះគឺខាងក្រោម link វីដេអូអ្នកនរគ្នាចូលមកតាមនេះក៏បានដែរ online YouTube Money អ្នកគ្នាអាចក្រូកាន់មកកន្លែងវីដេអូមកគឺមានរបៀបចុះឈ្មោះនិងរបៀបនេះអញ្ចឹងគឺយើងអាចធ្វើការប្រាប់ពីរបៀបចុះឈ្មោះថ្ងៃនេះគឺអូខេសម្រាប់ការអ្នកនរគ្នាពីការបញ្ចូលកាតបាទសម្រាប់អ្នកអត់តន់ចេះអញ្ចឹងណាអូខេអញ្ចឹងខ្ញុំបានបញ្ចូលកាតនៅនេះគឺ$200ជាងប៉ុន្តែខ្ញុំបុកលុយហ្គេមអស់$100ជាងហើយអញ្ចឹងខ្ញុំនឹងធ្វើការបញ្ចូលចំនួន$100ទៀតបាទដើម្បីឲ្យអ្នកគ្នាមើលណាអូខេអញ្ចឹងកុំឲ្យរឿងតឹងរងចាំយូរខ្ញុំនឹងប្រាប់អ្នកនរគ្នាពីរបៀបបញ្ចូលកាតហើយអូខេអញ្ចឹងគឺខ្ញុំរកបានចំនួនប្រហែលអ្នកគ្នាណាអូខេខ្ញុំរកបាននៅក្នុងរយៈពេល2ថ្ងៃហ្នឹង2ថ្ងៃជាងបន្តិចបាទ2ថ្ងៃកន្លះគឺខ្ញុំបាន200បាទ$228បាទអញ្ចឹង100 add 100 point វាស្មើនឹង$1អ្នកគ្នាណាអ្នកខ្លះគាត់ដឹងថាហ្នឹងមិនអាន100 point អ្នកខ្លះគាត់អត់ដឹងឆែកលុយយ៉ាងម៉េចទេគាត់មកឆែកនៅកន្លែងនេះគាត់ថាឃើញ$0បញ្ចូលកាតមិនបានអញ្ចឹងគឺយើងឆែកនៅកន្លែងនេះបន្ថែមទៀតបាទសម្រាប់បញ្ចូលកាតគឺអ្នកគ្នាបង្កើតហើយបង្កើតខ្ញុំបានប្រាប់អ្នកគ្នាហើយបាទវ័យ KA Gaming Game មកបាទអ្នកគ្នាចុចមកបាទគេរបៀបបង្កើតអត់មានអីពិបាកទេចុចចូលមកណាអ្នកដែលគាត់អត់តាមបង្កើតបើអ្នកមើលហ្នឹងស្អាតគាត់ចង់បញ្ចូលកាតអីនេះណានេះរបៀបបង្កើតហ្នឹងអូខេរបៀបបង្កើតធនាគារ free ប៉ុណ្ណាថ្ងៃហ្នឹងគឺខ្ញុំមកបង្រៀនអ្នកនរគ្នាពីរបៀបបញ្ចូលកាតបាទអូខេតាំងយើងចូលមកកាន់ធនាគារ free មកថយមកវិញបាទតមកអ្នកគ្នាកន្លែងនេះផងដែរគឺយើងមកធ្វើការចុចកន្លែងនេះការទូតតយើងចុចកន្លែងការទូតតគឺមានបងផ្លាយទឹកភ្លើងអីច្រើនណាអ្នកគ្នាណាគឺប្រវត្តិដែលធ្លាប់បញ្ចូលកាតនេះលេខទូរស័ព្ទប៉ុន្តែយើងមកធ្វើការបញ្ចូលទូរស័ព្ទដៃគ្រប់ប្រភេទបាទអូខេចុចកន្លែងនេះខ្ញុំបញ្ចូល$50ឧទាចាំមើលខ្ញុំឧទាហរណ៍អ្នកគ្នាមើលណាអូខេយើងដាក់096បាទ41បាទ8 288ប្រយ័ត្នដាក់លេខខុសចូលលេខគេនេះបាន$2ទៀតទេឲ្យតែគេចុះឈ្មោះគឺខ្ញុំទទួលបាន$2ឥឡូវបើខ្ញុំឆែកមើលគឺឡើងលុយអ្នកគ្នាណាចាំមើលឡើងលុយអ្នកគ្នាឡើងលុយបានប៉ុន្មានអ្នកគ្នាណាបាន230អ្នកគ្នាហើយជា230នេះ$230បាត់ហើយឃើញទេគេចុះឈ្មោះរហូតនេះមានម៉ោងគេចុះឈ្មោះអូខេតោះឥឡូវនេះគឺយើងមកធ្វើការណែនាំអ្នកនរគ្នាដើម្បីពីរបៀបបញ្ចូលកាតណាហើយអ្នកគ្នាភាគច្រើនគឺបាន$5គឺយើងបញ្ចូលបានទាំងអស់ប៉ុន្តែដោយសារលុយខ្ញុំច្រើនខ្ញុំបរៀនបញ្ចូល$1សិនចាំខ្ញុំបញ្ចូល50ឲ្យអ្នកគ្នាមើលអូខេប្រហែលជាខ្ញុំបញ្ចូល100អ្នកគ្នាបញ្ចូល100ទុក100ក្នុងហ្នឹងបាទ096បាទយើងលុបនេះចោលអូខេយើងលុបនេះចោលអ្នកគ្នាណាធ្វើការ6បាទ21អានោះចូលលេខផ្សេងអ្នកគ្នាខ្ញុំចង់បញ្ចូលលេខនេះបាទទុកឲ្យច្រើនបន្តិចបាទ28 288ចឹងមកអ្នកគ្នាកន្លែងនេះមកអ្នកគ្នាចង់បញ្ចូល$1យើងចុច$1ចឹងមកតោះមកយើងចុចបញ្ចូលឲ្យឥឡូវនេះខ្ញុំកាប់បញ្ចូលអ្នកគ្នាណាហើយចាំយើងបញ្ចូល$50មកតោះមកអ្នកគ្នាចុចកន្លែងនេះ100 point មានអត់ចុច100 point អញ្ចឹងវាស្មើនឹង$1អញ្ចឹងអ្នកគ្នាចុចពហិនបន្តទៀតមកយើងចុចបញ្ចូល$1ចុចលេខកូដ6ខ្ទង់ដែលយើងបង្កើតបានជារួចដល់បញ្ចូលភ្លាមអ្នកគ្នាណាបញ្ចូលកាតភ្លាមអត់មានដូចកម្មវិធីផ្សេងទេអូខេអញ្ចឹងគឺខ្ញុំបញ្ចូល$50អូខេអញ្ចឹងគឺខ្ញុំដាក់50អ្នកគ្នាណាដាក់50គឺយើងដាក់$50បាទ$50ប្រតិបត្តិការគេដាក់ថានៅក្នុងកំណត់ហ្នឹងគឺ$100ក្នុងមួយថ្ងៃណាក្នុងមួយថ្ងៃគឺយើងអាចបញ្ចូលបាន$50លេខណាក៏បានដែរអត់តែយើងដាក់ទៅគឺយើងអាចដូរបានដែរតោះបញ្ចូលឥឡូវនេះ$50វាស្មើនឹង10000 point អញ្ចឹងតបមកកន្លែងនេះយើងដាក់10000 point 1 2 3 4 10000 point តោះមកវាលោកកន្លែងនេះ$100សិនហើយទឹកប្រាក់នេះអាចបដូរចំនួន$50អូខេអញ្ចឹងយើង
ok lấy nè ai trong luôn tậpប្រាក់$50នេះនេះណា ok ចឹងយើងថយមកវិញសិន50 ok ចឹងយើងចុចនេះមក$10នេះនេះនេះ40ឥឡូវឧទាហរណ៍ថា5000 point មិន5000ដែរនេះឡំទូនេះ5000មាន10000ស្មើនឹង$100នេះ5000 point វាស្មើនឹង50រៀលនេះណាខ្ញុំទៅដាក់10000ខុសនេះណា10000គឺស្មើនឹង100យើងបញ្ចូល100ហមចូល100កន្លែងនេះយើងប្រតិបត្តិការអូខេអញ្ចឹងគឺខ្ញុំប្រតិបត្តិការ100ហ្មងកើតអីនេះណាអូខេតោះឥឡូវខ្ញុំប្រតិបត្តិការ$100មកនេះណាអូខេយើងដាក់10000តោះឥឡូវយើងធ្វើប្រតិបត្តិការ$100ហ្មងយើងដកម្ដង100ដកផុតដែនវាកំណត់ហ្មងយើងដាក់10000កន្លែងនេះដាក់10000ណាអូខេដាក់10000វាឲ្យត្រូវឲ្យបញ្ចូល100នេះណាយើងបាញ់មួយថ្ងៃគឺយើងបញ្ចូលកាតបានតែ$100ទេតែមកយើងចុចមកបាទនេះណាប្រយ័ត្នខុសលេខនេះណាមើលច្បាស់លេខខ្ញុំប្រើថ្ងៃខុសទៀតមានចម្លែកជាចាំមិនអត់ឲ្យទៅយ៉ាងនេះទឹកប្រាក់របស់អ្នកគឺទូទាត់ចាប់$1 $50អូ$100អត់ឲ្យទៅនេះចូលបាន50ម្ដង50ទៀតហើយយើងមកអានគេមើលនេះណាឲ្យអ្នកដឹងកុំឲ្យថាបញ្ចូលអត់ត្រូវអញ្ចឹងណាគេទូតាមម្ដងអាន50ឲ្យហែងឯងដាក់100នេះប៉ុន្តែកំណត់របស់វាគឺ100នេះណាអូខេបងណាតោយើងបញ្ចូល2ដងនេះបញ្ចូល2ដងអូខេយើងຕົកលុយក្នុងស៊ីមអាចបុកហ្គេមក៏បានទេក៏បានខលក៏បានបាញ់លុយគ្នាយើងក៏បានដែរកន្លែងនេះយើងដាក់5000មក5000វាស្មើនឹង$50កន្លែងនេះតែមកយើងចុចវិហារបន្តមកតែមកយើងវាយ password 6ខ្ទង់របស់អ្នកគ្នាមកអូខេខ្ញុំវាយ password 6ខ្ទង់របស់ខ្ញុំអូខេវាយ password របស់ខ្ញុំណាជាការស្រេចតែឥឡូវនេះគឺបញ្ចូលភ្លាមអ្នកគ្នាណាអូខេតិចទៀតយើងឆែកលុយមើលមិញទៅសម$102អីយើងបញ្ចូល$50យើងបញ្ចូលយក$200មកនៅក្នុងលេខណាអូខេយើងដក5000នេះអូខេឥឡូវយើងចុចកន្លែងទូទាត់ម្ដងទៀតនេះណានេះចូលមកភ្លាម$50លឿនមែនតើនៅក្នុងនេះ$50អញ្ចឹងយើងឆែកនេះវាបាន$150នេះគ្នាណាបាន$154តោះឥឡូវនេះយើងធ្វើការទូទាត់ទៀតនេះណារបៀបទូទាត់បញ្ចូលកាតសួរថាបញ្ចូលច្រើនអត់ម៉េចបាទអូខេតោះឥឡូវនេះគឺយើងបញ្ចូលទៀតបាទ0.641នឹងគេលេខខ្ញុំនេះណាអូខេតោះឥឡូវនេះយើងដាក់$50អូខេតោះឥឡូវយើងធ្វើការទូទាត់ទៀតអូខេកន្លែងនេះដាក់5000 point នេះមុនអ្នកខ្លះគាត់ថាគាត់រក2រៀលបានច្រើនខ្ញុំផ្សាយខ្ញុំអ្នកធ្វើវីដេអូអ្នកណែនាំគាត់ច្រើនណែនាំខ្ញុំច្រើនហ្នឹងណាដាក់លេខគោល6ខ្ទង់អ្នកគ្នាណាអត់ឲ្យអ្នកគ្នាឃើញលួចប៉ុនខ្ញុំអស់លីងអូខេឥឡូវខ្ញុំចូលបានហើយអ្នកគ្នាណាអូខេគឺមួយថ្ងៃគឺយើងអាចបញ្ចូលកាតបានតែ$100ទេអ្នកគ្នាណាអស់លីងនេះចុចរួចដល់មកអូខេកាតចូលដល់ក្នុងនេះណាអ្នកគ្នាចូលដល់ក្នុងនេះណាអូខេក្នុងទូរស័ព្ទមួយដែលយើងថតនេះយើងចូលដល់ក្នុងនេះណា100អញ្ចឹង50វាច្រើនដែរអ្នកគ្នាណាអូខេឥឡូវយើងឆែកលុយមើលបាទអូខេឆែកលុយមើលវាបាន$200ជាងណាច្រើនណាស់អ្នកគ្នា$200ជាងនៅក្នុងលេខយើងប្រើរាប់ឆ្នាំមកតអស់ហ្នឹងអ្នកគ្នាអូខេនេះនៅសល់$100 $30ទៀតប៉ុន្តែខ្ញុំមិនអាចដកថ្ងៃហ្នឹងបានទេតស្អែកមិនអាចដកបានទៀតខ្ញុំមកមើលកន្លែងនេះគេថាយើងមិនអាចដកលុយបានទេគឺទឹកប្រាក់គឺ00នេះគឺកំណត់របស់គេគឺតែ$100តែប៉ុណ្ណោះអ្នកគ្នាណាតែ$100ទេអញ្ចឹងសូមបញ្ជាក់ថាបានតែ$100ទេគឺតស្អែកមិនយើងអាចធ្វើការដកបានទៀតអញ្ចឹងណាអញ្ចឹងមួយថ្ងៃហ្នឹងគឺខ្ញុំបាន$100អញ្ចឹងធ្វើការណែនាំណាអូខេលឿនឡើងណាសម្រាប់ overall office អញ្ចឹងបើមានចម្ងល់អីអាចឆាតសួរខ្ញុំបានហើយក្រុមហ៊ុនរបស់គេគឺធំមែនទែនណាគ្នាណាធនាគារ Free នេះគឺជាធនាគារ Free របស់គេអ្នកគ្នាចុចចូល like page ធនាគារ Free នោះនៅទីក្រុងភ្នំពេញស្រួលអ្នកគ្នានេះអញ្ចឹង page គេជិត600k ណាអូខេនេះអញ្ចឹងយើងអាចមាននេះយើងP បាទ 500P វាស្មើនឹង$5 500P ហ្នឹងគឺ100P ស្មើនឹង$2អូខេពិតជាច្រើនមែនទែនអ្នកគ្នាណាអូខេឥឡូវលេខរបស់ខ្ញុំបញ្ចូល$300ជាងហើយអាលេខមិញហ្នឹងអ្នកគ្នាណា
ok chẳng Facebook của nhóm ai chatមកបាន ok comment អីគេ ok ចុចចូលហើយនេះមកបានអាច chat មកខ្ញុំបានហើយចុច follow page ម្នាក់មួយផងណា ok អរគុណមែនទែនបាទសម្រាប់ការបញ្ចូលការទាំងអស់នេះបាទអរគុណមែនទែនបាទសម្រាប់ការទស្សនាបើមានកំហុសឆ្គងអីអធិស្ឋានបាទសម្រាប់ប្រិយមិត្តពុកម៉ែបងប្អូន